មកដល់រៀលម៉ាឌ្រីតភ្លាមគីឡានអឹមបាប៉េនិយាយបែបនេះនៅមុខអ្នកគាំទ្រនៅកីឡដ្ឋានសែនទីហ្គោបណ្ដាប៊ូតើអនាគតរបស់ហារីម៉ាខ្វាយនឹងទៅជាយ៉ាងណានៅរដូវកាលក្រោយវីដេអូនេះនាំមកជូនដោយវេទិកាកំសាន្តដ៏ល្អដែលគេនៅតំបន់អាស៊ីក្នុងឱកាសដ៏ពិសេសនេះមានបន្ថែមជូនអាវយឺតគុនខ្មែរដ៏ស្រស់ស្អាតមួយសម្រាប់បងប្អូនដាក់ប្រាក់30ដុល្លារមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាម Telegram ដែលមានដាក់ link នៅខាងក្រោម description វីដេអូនេះមកដល់រៀលម៉ាឌ្រីតភ្លាមគីឡានអឹមបាប៉េនិយាយបែបនេះនៅមុខអ្នកគាំទ្រនៅកីឡដ្ឋានសែនទីហ្គោបណ្ដាប៊ូជាការពិតណាស់ទីបំផុតក្តីសម័យព្រមទាំងការរងចាំរបស់អ្នកគាំទ្របានคลายជាការពិតហើយគីឡានអឹមបាប៉េបានបង្ហាញខ្លួនជាផ្លូវការជាមួយឯកសណ្ឋានរៀលម៉ាឌ្រីតនៅមុខអ្នកគាំទ្រជាង 80,000 នាក់នៅក្នុងកីឡដ្ឋានសែនទីហ្គោបណ្ដាប៊ូហើយចំពោះកាយវិការដែលអឹមបាប៉េបង្ហាញខ្លួនឲ្យរៀលម៉ាឌ្រីតគឺពិតជាដូចរ៉ូណាល់ដូកាលពីឆ្នាំ2009ណាស់ហើយក្រោយពីចាកចេញពីក្លឹប Paris Saint-Germain មកសម្រាប់ក្តីសុបិនរបស់ខ្លួនគីឡានអឹមបាប៉េបាននិយាយទៅកាន់មុខអ្នកគាំទ្រនៅកីឡដ្ឋានសែនទីហ្គោបណ្ដាប៊ូថាក្តីសុបិនខ្ញុំបានคลายជាការពិតហើយនៅថ្ងៃនេះខ្ញុំសប្បាយចិត្តខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ជាការពិតណាស់ក្រោយពីវត្តមានរបស់គីឡានអឹមបាប៉េមកដល់ Real Madrid គេគ្រប់គ្នាកំពុងតែរំពឹងខ្ពស់ទៅកាន់ក្លឹប Real Madrid ក៏ព្រោះតែពួកគេមានខ្សែប្រយុទ្ធ3ជួរមុខដែលកំពុងលេចធ្លោខ្លាំងនៅលើពិភពលោកគឺគីឡានអឹមបាប៉េ Vinicius Junior Rodrigo ហើយថែមទាំងមាន Bellingham ជាខ្សែបម្រើនៅចាំជួយទៀតផងតើអនាគតរបស់ Harry Maguire នឹងទៅជាយ៉ាងណានៅរដូវកាលក្រោយខ្សែការពារ Harry Maguire របស់ក្លឹបបេសាក់ហោ Manchester United ត្រូវបានគេរាយការណ៍ថានឹងបន្តនៅ Old Trafford ដល់រដូវកាលក្រោយទៀតទោះបីជាគាត់ត្រូវបានផ្សារភ្ជាប់ជាមួយនឹងការចាកចេញនៅរដូវកាលនេះក៏ដោយមានក្លឹបមួយចំនួននៅលីគ9នៃប្រទេសអង់គ្លេសបានចាប់អារម្មណ៍លើ Harry Maguire ប៉ុន្តែមិនមែនជាជម្រើសសម្រាប់គាត់ឡើយក្លឹបក៏វ័យ31ឆ្នាំរុកនេះបានចូលរួមជាមួយ Man U ដោយផ្ទេរពី Leicester City ក្នុងឆ្នាំ2019ចំណែកបច្ចុប្បន្ន Harry Maguire មិនមែនជាកីឡាករដែលក្រុមត្រូវពឹងផ្អែកនោះឡើយហើយគ្រូបង្វឹករបស់ក្លឹបលោក Erik ten Hag ប្រើប្រាស់គេតែពេលណាដែលខ្វះខាតខ្សែការពារតែប៉ុណ្ណោះអ្វីត្បិតតែបែបនេះក៏ដោយបេសាក់កំហំបានចែកផ្លូវគ្នាជាមួយ Rafael Varane ដែលទើបនឹងផុតកុងត្រាក្រៅដែល Victor Lindelof និង Willy Kambala ត្រូវបានគេកថានឹងចាក់ចេញនៅរដូវនេះដូចគ្នាជាលទ្ធផលការរសារទុក Harry Maguire គឺជារឿងដែលជាមិនផុតហើយខ្សែការពីរុកនេះនឹងបន្តនៅក្លឹបបច្ចុប្បន្នរបស់ខ្លួនរហូតដល់ផុតកុងត្រានៅចុងបញ្ចប់នៃរដូវកាលក្រោយបាទឆ្លៀតឱកាសនេះដែរខ្ញុំបាទក៏សូមរំខានបងប្អូនបន្តិចសម្រាប់បងប្អូនដែលមិនទាន់បានចូលទៅបង្កើត account Bet កុំភ្លេចចូលទៅបង្កើត account អ្នកមួយផងដែលជា website កំសាន្តដែលគូសហការរបស់ Channel Theraday ដើម្បីបន្តធ្វើ video ឲ្យបងប្អូនទស្សនាជាប្រចាំថ្ងៃសង្ឃឹមថាបងប្អូននេះចូលទៅបង្កើតអ្នកមួយប៉ុន្តែក៏មានច្បាប់ត្រឹមត្រូវតែ18ឆ្នាំឡើងទៅបង្កើតបានសង្ឃឹមថាបងប្អូននេះនឹងជួយម្នាក់មួយគ្រាន់តែចូល link Telegram នៅខាងក្រោម video នេះហើយឆាតប្រាប់បុគ្គលិកគេទៅថាខ្ញុំមកពី Channel Theraday ចង់បង្កើត account ហើយពួកគាត់នឹងឲ្យ link បងប្អូនទាំងអស់គ្នាបង្កើតហើយចាសសូមអរគុណឈានដល់វីដេអូបន្តទៀតផ្លូវការក្រោយលើកពានយូរ៉ូឥឡូវខ្សែប្រយុទ្ធអេស្ប៉ាញរបស់នេះបានចុះកុងត្រាទៅ AC Milan ហើយខ្សែប្រយុទ្ធរបស់ក្លឹប Atletico Madrid និងក្រុមជម្រើសជាតិអេស្ប៉ាញកីឡាករ Alvaro Morata ត្រូវបានគេរាយការណ៍ថាបានសម្រេចកិច្ចព្រមព្រៀងផ្លាស់ទៅកាន់ក្រុម AC Milan ហើយបន្តពីជួយឲ្យក្រុមរហាសនាមកូជូលអេស្ប៉ាញឈ្នះពានយូរ៉ូ2024យោងតាមការចុះផ្សាយរបស់អ្នកកាសែតអ៊ីតាលី La Fabrizio Romano បានដឹងថា AC Milan បានដាក់សំណើទិញផ្ដាច់កុងត្រា Alvaro Morata ពី AT ក្នុងតម្លៃ13លានអឺរ៉ូឬប្រមាណជា14លានដុល្លារអាមេរិកប្រភពដដែលបានបញ្ថាំថាការពិនិត្យសុខភាពនិងការរៀបចំឯកសារផ្លូវការគឺធ្វើឡើងហើយគណៈ Morata ដែលជាសមីខ្លួនផ្ទាល់វិញរូគេបានព្រមព្រៀងអស់ហើយក្នុងការផ្លាស់ទៅកាន់ទឹកដីនៃប្រទេសអ៊ីតាលីគ្រួសាររបស់អឹមបាប៉េចង់ទិញអតីតក្លឹបចាស់មួយដែលគេធ្លាប់លេងកាលពីក្មេងខ្សែប្រយុទ្ធឆ្នើមគីឡានអឹមបាប៉េដែលមានវ័យទើបតែ25ឆ្នាំបានកសាងអាជីពបាល់ទាត់ដល់ជោគជ័យមួយរួចទៅហើយខណៈដែលពេលនេះគ្រួសាររបស់គាត់កំពុងពិចារណាលុកដៃចូលកាន់តែជ្រៅនៅក្នុងអាជីវកម្មបាល់ទាត់ថែមទៀតផងយោងតាមរបាយការណ៍ពី OMC Sport បានដឹងថាក្រុមគ្រួសាររបស់អឹមបាប៉េកំពុងស្វែងរកលទ្ធភាពដើម្បីទិញយកក្លឹបKNFC ដែលស្ថិតនៅលីគលំដាប់ទី2របស់ប្រទេសបារាំងចំណែកមិន KNFC ជាអតីតក្លឹបចាស់ដែលអឹមបាប៉េធ្លាប់លេងកាលពីកុមារភាពផងដែរសម្រាប់ការដោះស្រាយនិងរលការសម្រេចចិត្តនេះដែលជាអាជីវកម្មគ្រួសាររបស់គីឡានអឹមបាប៉េគឺម្ដាយរបស់គាត់ជាអ្នកតំណាងដ៏សំខាន់ហើយអ្នកម្ដាយរបស់គាត់បច្ចុប្បន្នកំពុងមានតួនាទីជាភ្នាក់ងាររបស់ខ្សែប្រយុទ្ធនេះដែរគេបានដឹងថាគ្រួសាររបស់គីឡានអឹមបាប៉េចង់ទិញភាគហ៊ុនដើម្បីឈោងទៅកាន់កាប់ក្លឹប KNFC ក្លឹបដែលមានមូលដ្ឋាននៅទីក្រុង Normandy មួយនេះបច្ចុប្បន្នកំពុងត្រូវបានគ្រប់គ្រងដោយក្រុមហ៊ុនអចលនទ្រព្យអាមេរិក
Octree Capital Management ដែលជាខ្សែស្រឡាយរបស់ក្លឹប Inter Milan ផងដែរ Sadio Mane ត្រៀមចាក់ចេញពី Al Nassr ដើម្បីវិលត្រឡប់ទៅអតីតក្លឹបចាស់របស់ខ្លួនវិញអតីតកីឡាករឆ្នើមរបស់ក្លឹបហុងហុងលីវភូលនិងជាកីឡាករនៃក្រុមជំនួយជាតិសេណេហ្គាល់ Sadio Mane កំពុងស្ថិតក្នុងដំណាក់កាលដែលខិតកាន់តែជិតក្នុងការចាក់ចេញពីក្លឹបអារ៉ាប៊ីសាអូឌីត Al Nassr ដើម្បីវិលត្រឡប់ទៅកាន់អតីតក្លឹបចាស់មួយរបស់ខ្លួនវិញគេបានដឹងថាគ្រូបង្វឹករបស់ក្លឹប Al Nassr មិនពេញចិត្តនឹងទំនាក់ទំនងមិនសូវល្អរវាង Cristiano Ronaldo និង Sadio Mane ដែលធ្វើឲ្យទម្រង់លេងរបស់ក្រុមក៏មិនគប់ប្រសើរទៅតាមនោះដែរជាលទ្ធផល Al Nassr គ្រោងនឹងអនុញ្ញាតឲ្យគាត់ចាកចេញទៅចូលរួមជាមួយក្លឹបផ្សេងដែលគាត់ចង់ទៅយោងតាមរបាយការណ៍ពីលោក Florian Pettersberg បានដឹងថា Mane អាចនឹងត្រឡប់ទៅកាន់ក្លឹប Red Bull Salzburg ដែលជាអតីតក្លឹបចាស់និងជាកន្លែងគាត់ធ្លាប់បានកសាងកេរ្តិ៍ឈ្មោះដ៏លេចធ្លោជាលើកដំបូងនៃអាជីពបាល់ទាត់របស់ខ្លួនទោះជាយ៉ាងណាដោយសារតែកីឡាករវ័យ32ឆ្នាំរូបនេះនៅមានកុងត្រាជាមួយ Al Nassr ដល់ឆ្នាំ2026ទំនងជា Red Bull Salzburg នឹងប្រើលក្ខខណ្ឌខ្ចីជើងជំនួសឲ្យការទិញផ្នែកកុងត្រារបស់ Sadio Mane ជាទឹកប្រាក់ពេញលេញតែម្ដងJoao Felix អាចនឹងត្រឡប់ទៅអតីតក្លឹបចាស់មួយនេះវិញឬខ្ចីជើងទៅ Aston Villa ខ្សែប្រយុទ្ធសញ្ជាតិព័រទុយហ្គាល់ Joao Felix បានមកដល់ក្លឹប Barcelona នៅក្នុងទីផ្សារដកកីឡាករកាលពីរដូវក្តៅឆ្នាំមុនជាមួយនឹងកិច្ចព្រមព្រៀងខ្ចីជើងដែលមានលក្ខខណ្ឌទិញផ្នែកកុងត្រាផងដែរដំបូងដំបូងគេគិតថា Barcelona នឹងសម្រេចចិត្តទិញផ្នែកកុងត្រាកីឡាករឆ្នាំរុកនេះផ្ទុយមកវិញការទិញផ្នែកកុងត្រារបស់ Joao Felix គឺស្ថិតក្នុងជំរើសមួយផ្សេងទៀតដោយ Barcelona កំពុងផ្ដោតយកចិត្តទុកដាក់ជាសំខាន់ទៅលើកីឡាករវ័យក្មេង Nico Williams ដែលបច្ចុប្បន្នកំពុងមានទម្រង់លេងដ៏លេចធ្លោជាខ្លាំងគាត់អាចបន្តនៅ Barcelona សម្រាប់រដូវកាលក្រោយប៉ុន្តែបានត្រឹមលក្ខខណ្ឌខ្ចីជើងប៉ុណ្ណោះហើយរឿងនេះក៏ត្រូវតែទទួលបានការអនុញ្ញាតពីក្លឹប Atletico Madrid ដែលជាម្ចាស់កម្មសិទ្ធិរបស់គាត់ដែរចាណា Joao Felix ក៏ដឹងដែរថាប៉ះសិនបើ Nico Williams មានវត្តមាននៅខាងនោះនោះគាត់នឹងមិនមានឱកាសច្រើននោះទេជាពិសេសគឺស្ទើរតែមិនអាចបញ្ចេញកន្លែងនៅជម្រើសដំបូងតែម្ដងដូច្នេះហើយកីឡាករវ័យ24ឆ្នាំនោះនេះត្រូវតែបង្ខំចិត្តស្វែងរកទ្រនំថ្មីដើម្បីបន្តអាជីពបាល់ទាត់របស់ខ្លួនឲ្យលេចធ្លោឡើងវិញមានរបាយការណ៍មួយចំនួនបានអះអាងកាលពេលថ្មីថ្មីនេះថាក្លឹប Benfica ក៏បោកព្យាយាមចង់នាំយក Joao Felix ទៅវិញដោយចរចាឲ្យខ្សែប្រយុទ្ធរូបនេះកាត់បន្ថយប្រាក់ពលកម្ម 50% និងត្រៀមដាក់សំណើផ្ទេទៅ Atletico Madrid ប្រហែល30លានយូរ។ដែលឡែកលោក United Emery ក៏កំពុងសម្លឹងមើលឱកាសដែលអាចទទួលបានលក្ខខណ្ឌជ័យជើងចូល Felix ទៅ Aston Villa ដែរដោយគ្រូបង្វឹករូបនេះជឿជាក់ថាគុណភាពរបស់គាត់អាចលេងបានយ៉ាងល្អនៅក្រោមការដឹកនាំរបស់ខ្លួន។បានមរតាមួយហើយតែ AC Milan ដែលចង់បានខ្សែប្រយុទ្ធឆ្នាំម្នាក់នេះថែមទៀត។ក្លឹប AC Milan ត្រូវបានគេដឹងថាបានប្រឹងប្រែងលើការចុះកុងត្រាជាមួយកាប៉ាតែនក្រុមជម្រើសជាតិអេស្ប៉ាញ Alvaro Morata ហើយប៉ុន្តែក្លឹបយក្សរបស់អ៊ីតាលីមួយនេះក៏មានបំណងចង់ចុះហត្ថលេខាលើខ្សែប្រយុទ្ធចំណូលថ្មីថែមម្នាក់ទៀតផងដែរយោងតាមរបាយការណ៍ពីអ្នកកាសែតលោក Gianluca Di Marzio បានដឹងថាក្លឹប AC Milan បានបង្ហាញចំណាប់អារម្មណ៍លើ Nicolas Fulcroc ដែលជាខ្សែប្រយុទ្ធរបស់ក្លឹប Dortmundជារ៉ាមិញ AC Milan បានតាក់ទងទៅកាន់ខ្សែប្រយុទ្ធនេះរួចហើយប្រសិនបើមិនអាចផ្ទេរ Nicolas Fulcroc បាននោះទេ AC Milan មានជម្រើសមួយទៀតគឺ Tammy Abraham ប៉ុន្តែពួកគេអាចនឹងមានសម្ពាធខ្លាំងក្នុងការចរចាជាមួយក្លឹប Roma AC Milan ចង់ដាក់បញ្ចូលកីឡាករម្នាក់របស់ខ្លួនគឺ Luka Jovic ដើម្បីបដូរយក Tammy Abraham ប៉ុន្តែផែនការនេះត្រូវបាន Roma បដិសេធ